xâm rạch đại chỗ hôn xa bàn lực làng thả. Bởi chí chôn phía chân bàn bó chân nọt chứa dọc xoắn thị phiếp nâng ca áp hì bọt. Nơi không bị thi xâm phốt đã ở Prapra, phá lời cổ vật cổng tị bấy, rùm vùng múl, mô hà vị thay chân nè phá lời chị lĩnh mũi, nâng phá lời khăn này nơi bật thay tị bấy khai xảy hát chân nằm bí bọt mà phải bấy, xâm rạch đại chỗ hôn xa bàn thay thả. ប្រជាជនកម្ពុជាភាគច្រើនបានបោះឆ្នោតជ្រើសរើសយកសន្តិភាពនិងការអភិវឌ្ឍដោយបានបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាសម្តេចតេជោហ៊ុនសែនបានគូបញ្ជាក់ថានយោបាយរបស់គណៈបកប្រជាជនកម្ពុជាគឺផ្តោតលើការធានានូវសុខសន្តិភាពនិងជំរុញការអភិវឌ្ឍដែលជាផលប្រយោជន៍របស់ប្រជាជនកម្ពុជាសម្តេចតេជោហ៊ុនសែនក៏បានគូបញ្ជាក់ថាប្រជាជនកម្ពុជាយើង ក៏បាននឹងកំពុងទទួលបានសេចក្តីសុខនឹងការរីចម្រើនពីសន្តិភាពតាមរយៈការអភិវឌ្ឍសេដ្ឋកិច្ចប្រជាជនភាគច្រើនបោះឆ្នោតជ្រើសរើសយកសន្តិភាពនិងការអភិវឌ្ឍដែលជឿព្រោះនយោបាយអធិភាពរបស់គណៈបកប្រជាជននិងយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនត្រូវតែធានាឲ្យខាងតែបាន នៅសន្តិភាពនិងការអភិវឌ្ឍដូច្នេះការបោះឆ្នោតឲ្យគណៈបកប្រជាជនគឺជាការបោះឆ្នោតដើម្បីការពារសន្តិភាពនិងធានាដល់ការអភិវឌ្ឍរយៈពេលវែងសម្រាប់ប្រជាជន